guy បាទសួស្តីអ្នកនាងជួបជាមួយនឹងខ្ញុំបាទឡុងអ៊ីអូខេនៅថ្ងៃនេះគឺយើងមកសិក្សានៅស្រៈរបស់ភាសាចិនអូខេអញ្ចឹងការពីមេរៀនមុនរបស់ខ្ញុំបានបង្រៀនអ្នកទាំងអស់គ្នាគឺរៀននៅជញ្ជនៈរួចហើយអូខេណាហ្នឹងហើយអញ្ចឹងបើសិនតែអ្នកទាំងអស់គ្នាអត់ទាន់រៀនជញ្ជនៈទេអ្នកអស់គ្នាអាចណាទៅរៀនជញ្ជនៈអានឲ្យចេះសរសេរទាំងចេះអានឲ្យចាំនៅជញ្ជនៈសិនហើយយើងមករៀននៅស្រៈភាសាចិនទាំងអស់គ្នាណាអញ្ចឹងគឺភីយីងរបស់ភាសាចិនគឺមានជញ្ជនៈស្រៈពិតជាសំខាន់បើសិនជាយើងអត់ទាន់ចេះនៅជញ្ជនៈអត់ទាន់ចេះនៅស្រៈក៏យើងអត់អាចអាននៅភាសាចិនបានដែរអញ្ចឹងអ្នកទាំងអស់គ្នាចាំបាច់ត្រូវតែរៀនចេះនៅជញ្ជនៈហើយនឹងស្រៈជាមុនសិនអូខេអញ្ចឹងឥឡូវនេះអ្នកដែលរៀននៅជញ្ជនៈរួចហើយអូខេយើងមកបន្តរៀននៅស្រៈបន្តទៀតបើសិនជាអ្នកដែលអត់ទាន់រៀនទេអូខេយើងកុំអាមើលវីដេអូនេះដោយសារពេលដែលយើងមើលក៏យើងអត់អាចបានថាចេះដែរណាអញ្ចឹងយើងត្រឡប់ទៅមើលវីដេអូភាគមួយសិនគឺយានោះគឺជាជញ្ជនៈដែលយើងត្រូវរៀនដំបូងជាគ្រឹះដំបូងរបស់យើងមុនគេនឹងឯងអូខេឥឡូវកុំឲ្យខាតពេលយូរឥឡូវយើងមករៀនស្រៈរបស់ភាសាចិនតែម្ដងអញ្ចឹងស្រៈរបស់ភាសាចិនគឺមានប៉ុន្មានតួទៅអូខេពីណាគេដឹងបាទអញ្ចឹងអ្នកអស់រៀនឆ្លើយអស់គ្នាអ្នកដែលធ្លាប់រៀនហើយបើអត់ទាន់រៀនអូខេយើងមកមើលទាំងអស់គ្នាណាអូខេអញ្ចឹងអ៊ីនមូអស៊ឺស៊ឺកអញ្ចឹងស្រៈគឺមាន24តួណាអញ្ចឹងស្រៈនឹងគេហៅថាអ៊ីនមូអ្នកអស់នេះទៅចាំណាអ៊ីនមូអស៊ឺស៊ឺកស្រៈមាន24តួអញ្ចឹងចង់ដឹងថាតើស្រៈភាសាចិនទាំង24តួហ្នឹងគេអានយ៉ាងម៉េចអូខេឥឡូវអ្នកទាំងអស់គ្នាមកអានតាមលោកខ្ញុំមកទាំងអស់គ្នាឲ្យសំឡេងឮអូខេអញ្ចឹងគឺមានអក្សរខ្មែរស្រាប់អឺជាលោកខ្ញុំមកជឿជាក់ថាអ្នកទាំងអស់គ្នាអាចអានរួចហើយណាហ្នឹងហើយប៉ុន្តែសូមអ្នកទាំងអស់គ្នាអាចយកប៊ិចណាសៀវភៅយកមកកត់ទុកអូខេឲ្យយើងចាំនៅក្នុងអក្សរហ្នឹងគេសរសេរថាម៉េចអានថាម៉េចផងអូខេណាបាទអញ្ចឹងឥឡូវយើងមករៀនអានអស់គ្នាអាអាអអអឺអឺអ៊ីអ៊ីអ៊ូអ៊ូអូខេឥឡូវយើងមកអានម្ដងទៀតអញ្ចឹងអឺស្រៈទាំងអស់លោកខ្ញុំបាទអានពី2ដងអ្នកទាំងអស់គ្នាហើយខ្ញុំបាទត្រឡប់ទៅអានអ្នកទាំងអស់គ្នាម្ដងទៀតណាហ្នឹងហើយអញ្ចឹងវាឡើងអស់វា3ដងអាអអឺអ៊ីអ៊ូអ៊ីអាយអេអោអ៊ីអាយអេអោអូអូយាវយាវយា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 អូខេអញ្ចឹងយាកន្លែងហ្នឹងគឺអានមាត់មូណាហ្នឹងហើយកន្លែងអសនេះអសយូអ៊ីនេះអានយាដែរតែយាមាត់មូហើយអាយអ៊ីនេះក៏យាដែរប៉ុន្តែយាធម្មតាណាអ្នកអរគ្នាអូខេចំណោះឲ្យចាំចំណោះហ្នឹងមែនអត់ហ្នឹងហើយយាយាអូខេឥឡូវយើងអានម្ដងទៀតអូយាវយាយាតទៀតអអអចឹងអហ្នឹងអ្នកអស់នេះអាចអានដាក់កោងឡើងអអានអានអិនអិនអ៊ីនអ៊ីនអ៊ូនអ៊ូនអ៊ីនអ៊ីនអ៊ីនអូខេអ៊ីននឹងគឺមាត់មូណាចំណងនេះអាចអានមាត់មូបានអូខេអសយ UN មុនដបងនេះអាចថាអ៊ូនអយ UN អ៊ូ UN មានទៀតអាចថាអ៊ីនដោយសារខ្ញុំអាចបានដាក់ចុច2អញ្ចឹងឡើយនឹងគឺមានចុច2ឡើងនេះមួយណាហ្នឹងហើយចុច2អាចថាអ៊ីនអូខេអាងអាងអងអងអ៊ីងអ៊ីងអងអងអូខេអញ្ចឹងអឺស្រៈរបស់យើងគឺមាន24តួហ្នឹងឯងអូខេឥឡូវយើងមកធ្វើការអានម្ដងទៀតដើម្បីអ្នកទាំងអស់គ្នាតន់អូខេអាអានឹងគឺមានអក្សរ A អ
អូនគឺមានអសអូអឺអឺអឺនឹងមានអសអ៊ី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 នេះគឺមានអសអង់គ្លេសហៅថាអសអាយអ៊ូអ៊ូអ៊ូនឹងអសយូអ៊ីអូខេអ៊ីអ៊ីនេះគឺមាត់មូអសយូដូចគ្នាណាហ្នឹងហើយគឺអាមិញគឺអ៊ូធម្មតាណាដាក់នេះអ៊ីមាត់មូអាយអេអាយអាយអេអេអ៊ីអាយអោអោអោនឹងគឺអេអូយើងថាស្រៈអោអូខេអូយូថាអូអូអូយូថាអូអាយយូថាយាវយាវអាយអ៊ីថាយាយាយូអ៊ីអានយាដែរតែគឺមាត់មូមែនទេជាយាយាអ៊ីអូអានថាអឺអឺអានអានអានអេអេអានថាអានអិនអិនអិនអងអ៊ីអិនអ៊ីអិនអានថាស្រៈអិនអ៊ីនអ៊ីនអាយអិនអានថាអ៊ីនអូខេអ៊ូនអ៊ូនអ៊ូននឹងយូអែនយូអែនហ្នឹងគឺអ៊ូនអ៊ីនអ៊ីនអ៊ីមាត់មូ UN អ៊ូនអាងអាងអាង ANG អានថាស្រៈអាងអងអង ENG ស្រៈអងអង ING អ៊ីងអ៊ីងអ៊ីង ONG អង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 អូខេណាឥឡូវយើងមករាប់ឲ្យលឿនបន្តិចដល់ជាមួយអ្នកទាំងអស់គ្នាចឹងអ្នកអស់គ្នាតាមរាប់តាមរូបខ្ញុំបានណាចឹងអ្នកអស់គ្នាអាចនៅផ្ទះយើងអាចយកជញ្ជាអ្នកឲ្យនឹងស្រាក់ទៅទិញឲ្យចាំឬក៏ឲ្យស្ទាត់មកបានណាដោយសារការដែលយើងអត់ចេះនឹងជញ្ជាអ្នកអត់ចេះស្រាក់ទេគឺយើងអត់អាចប្រកបនៅភាសាចិនបានទេចឹងអ្នកអស់គ្នាត្រូវចាំណាចាំបាច់បំផុតត្រូវចេះនៅស្រាក់ឲ្យនឹងជញ្ជាអ្នកពេលដែលយើងពេលរត់នៅបន្ទាប់ពីវីដេអូនេះលោកខ្ញុំបាននឹងបង្រៀនអ្នកនរអគ្នាផ្ទៀងណាហ្នឹងហើយបន្ទាប់ពីផ្ទៀងបរិញ្ញផ្ទៀងហើយលោកខ្ញុំបាននឹងបង្រៀននៅសំឡេងដល់អ្នកនរអគ្នាបន្ទាប់ពីសំឡេងហើយលោកខ្ញុំបាននឹងបង្រៀនទៅការប្រកបនៃភាសាចិនផងដែរអញ្ចឹងតើគេប្រកបយ៉ាងម៉េចគេយកស្រៈដាក់ខ្លែងណាគេយកផ្ជញ្ជនៈដាក់ខ្លែងណាណាហើយផ្ទៀងគេប្រើយ៉ាងម៉េចអញ្ចឹងនៅវីដេអូក្រោយៗទៀតលោកខ្ញុំបាននឹងបញ្ជាក់លម្អិតឲ្យអ្នកទាំងអស់គ្នាឲ្យកាន់តែដឹងច្បាស់អញ្ចឹងយើងមិនអាចរៀនបានថាលឿនពេកទេណាសូមអ្នកទាំងអស់គ្នាយកពីវីដេអូនេះយើងធ្វើម៉េចក៏ដោយរៀនឲ្យចាំចេះពីនឹងសិនចាំចូលទៅដល់មេរៀនទី3ណាភាគ3បើសិនជាយើងអត់ទាន់ចេះទី1ទេឬក៏ទី2ទេណាដូចជាភាគ1ភាគ2អត់ទាន់ចេះទេគឺយើងអត់អាចរៀនទៅទី3បានទេដោយសារយើងអត់អាចដឹងតើវាប្រកបនឹងរបៀបម៉េចដាក់ទៅរបៀបម៉េចយើងអត់ទាន់ដឹងច្បាស់អូខេណាហ្នឹងហើយអញ្ចឹងឥឡូវយើងមកអានម្ដងទៀតគឺមេរៀននេះគឺបានបញ្ចប់ត្រឹមនេះហើយអញ្ចឹងសូមអ្នកទាំងអស់គ្នាខំប្រឹងទន្ទឹងឲ្យចាំណាហើយនឹងអានមើលភាគ3ពេលដែលយើងចេះអស់នេះហើយចេះស្រាក់ជញ្ជនៈព្យាងហើយនឹងសំឡេងស្រាក់ប្រកបអស់ហើយគឺយើងអាចអាននៅភាសាចិនរួចហើយអូខេតោះឥឡូវយើងមកអានម្ដងទៀតជាចុងក្រោយផងដែរអូខេអាអអឺអ៊ីអ៊ូអ៊ីអាយអេអោអូយូយាយូអឺអានអិនអ៊ីនអ៊ូនអ៊ីនអាងអងអ៊ីងអងអូខេអញ្ចឹងគឺយើងរៀនរាប់ចឹងណាបើសិនអ្នកនេះអត់ចេះទេយើងអាចរាប់យឺតៗសិនបើសិនចាយរាប់ឲ្យលឿនដើម្បីអ្នកនេះចាំមាត់ណាហើយកុំភ្លេចចាំអក្សរផងបើសិនយើងចាំមាត់ណាដល់អត់ចេះសរសេរឬឲ្យដឹងថាស្រៈនឹងសរសេរមិនក៏អត់កើតដែរអូខេអញ្ចឹងវីដេអូនឹងគឺមានតែប៉ុណ្្នឹងទេសូមអ្នកនរអស់គ្នារៀនចប់នៅវីដេអូនេះចេះហើយចាំយើងចូលភាគទី3ណាអូខេចាំជួបជាមួយនឹងខ្ញុំបាទនៅវីដេអូភាគ3បន្តទៀតដែលបង្រៀនអ្នកនរអស់គ្នាអំពីណាព្យាងផងដែរអូខេអញ្ចឹងជាចុងក្រោយខ្ញុំបាទក៏សូមអរគុណចំពោះការទស្សនានៅវីដេអូមួយនេះអញ្ចឹងមករកខ្ញុំបាទអានទៅឬក៏កន្លែងណាដែលថាមិនខ
្វះខាតឬក៏កន្លែងណាមិនពេញលក្ខណៈថាកន្លែងណាអានទៅខុសសម្រាប់អ្នកអនុអធិស្ឋានផងហ្នឹងហើយជាចុងក្រោយកុំភ្លេចជួយ like និង subscribe តែមួយផងចុចសញ្ញាកណ្ដឹងដើម្បីអ្នកអនុទទួលបាននៅវីដេអូថ្មីថ្មីអំពីមេរៀនជាមួយលោកខ្ញុំបាទ Long Eat ផងដែរអូខេអញ្ចឹងជាចុងក្រោយចង់និយាយថាអរគុណច្រើនអូខេ bye bye ចាជៀន